នឹងសោកសោកតារាសម្ដែងស្រីថៃអាយត្រូវបានបញ្ជូនទៅបន្ទាយពេទ្យភ្លាមៗនៅសហរដ្ឋអាមេរិកឆ្នៃស្ទែនអាប់នឹងធ្វើការលោកអ៊ុតពុរមេនីនេះគឺជារឿងមួយដែលធ្វើឲ្យមហាជនឬក៏អ្នកគ្រប់គ្រងភ្នាក់ផ្អើលយ៉ាងខ្លាំងនិងមានក្តីបារម្ភយ៉ាងខ្លាំងដោយសារតែតារាសម្ដែងស្រីអាយត្រូវបានបញ្ជូនទៅកាន់បន្ទាយពេទ្យជាបន្ទាន់ក្រៅពីដែរតារាស្រីនោះនេះបានធ្វើដំណើរទៅប្រារព្ធពិធីបុណ្យចូលឆ្នាំ
ហើយក៏យើងឃើញថាមានអ្នកគ្រប់គ្រងជាច្រើនបានចង់ដឹងថាតើតារាស្រីអាយកើតអ្វីបានជានៅសុខសុខទៅពេទ្យជាបន្ទាន់បែបនេះជាមួយគ្នានោះផងដែរដោយសារតែមហាជនក៏ដូចជាអ្នកគ្រប់គ្រងរបស់តារាស្រីអាយមានការសួរនាំទាក់ទងទៅនឹងតារាស្រីរូបនេះចូលបន្ទាយពេទ្យជាបន្ទាន់បែបនេះមិនចាំយូរនោះទេតារាសម្ដែងស្រីអាយក៏បានទម្លាយពីមូលហេតុឈឺលើកនេះថាដោយសារតែនាងចាញ់អាកាសធាតុនិងបានសរសេរខេបសិនបន្ថែមទៀតថា Happy I'm sick on New Year from New York home you will have a great one. I mean at the night chip is at my tan. Regret yum chu, chnam to my be New York. So come tan, net and mean pill, the lot chat, look num chnam to my knee. I took which young man, crook group partners had on America one prop hand, mula head that ning, nurse of sock by chip by me, the sat tie, the raspberry eye, ning pay eye which you know, diamond eye to turn and cast a tip can crack ban. I'm with it, ning speak about chop time at all. Then chip on the tan, the sat tie, the raspberry eye, pay eye time with you one. ចំនួន3ថ្ងៃជាប់គ្នាដែលធ្វើឲ្យតារាស្រីរូបនេះត្រមត្រួតជាមួយនឹងអាកាសធាតុត្រជាក់នៅទីក្រុងញូវយ៉កមិនបានទើបបណ្ដាលឲ្យតារាស្រីរូបនេះត្រមត្រួតជាមួយនឹងអាកាសធាតុដែលកំពុងត្រែត្រជាក់ខ្លាំងនៅឯទីក្រុងញូវយ៉កនោះជាពិសេសប្រមាណថ្ងៃនេះគឺមានព្យុះទឹកកកថែមទៀតផងដែរនៅឯតំបន់មួយចំនួននៅក្នុងសហរដ្ឋអាមេរិកផងដែរនាងក៏មិនភ្លេចនៅក្នុងការបញ្ចេញមតិរបស់អ្នកគ្រប់គ្រងថាសូមថែរក្សាសុខភាពផ
ាពស្និទ្ធស្នាលជាមួយនឹងមិត្តប្រុសរបស់នាងថ្មីដែលជាមនុស្សដែលនៅក្បែរនាងតែម្នាក់គត់ដែលយកចិត្តទុកដាក់នៅក្បែរនាងនិងមើលថែនាងរហូតមកផងដែរឃើញថាក្រោយពីតារាស្រីអាយបានបង្ហាញនៅមុខមាត់មិត្តប្រុសរបស់នាងហើយនោះក៏ធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងតែម្ដងថែមទាំងអ្នកគ្រប់គ្រងជាច្រើនបានចូលទៅខមិនឡើងប្រងព្រាតសរសើរនិងអបអរសាទរចំពោះគូស្នេហាថ្មីថ្មោងរបស់អ្នកទាំងពីរចាក់ស្ដែងជាមួយនឹងរូបភាពរបស់តារាស្រីអាយបានធ្វើការបង្ហោះពីរូបភាពស្និទ្ធស្នាលជាមួយនឹងមិត្តប្រុសរបស់នាងក្រោយពីនាងបានដេកពេទ្យឬក៏ទៅបន្ទប់ពេទ្យដើម្បីពិនិត្យសុខភាពរបស់នាងក្រោយពីនាងចាញ់អាកាសធាតុនៅទីក្រុងញូវយ៉កនោះហើយនាងក៏បានបង្ហាញពីសកម្មភាពមិត្តប្រុសរបស់នាងបានបង្ហាញពីការយកចិត្តទុកដាក់ថែទាំថែរក្សានាងនៅពេលដែលនាងមានជំងឺបែបនេះផងដែរទៅអ្នកទាំងពីរពិតជាស្វីតខ្លាំងណាស់ទោះបីជាអាយមានជំងឺក៏ដោយប៉ុន្តែអ្នកទាំងពីរបង្ហាញពីភាពផ្អែមល្ហែមជាមួយគ្នាបែបនេះបានជឹកព័ត៌មានដែលយើងខ្ញុំបានលើកឡើងក៏សូមបញ្ចប់ហើយក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃរបស់ប្រិយមិត្តទាំងអស់គ្នាមកទស្សនានៅលើ Channel Stand Up Creative Page សុញូរបស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលាHere, like we're gonna give you some medicine here. Uh-huh. We're gonna do the test. Uh-huh. And then we'll have the results in an hour or two. Okay. But you don't have to wait for them. If you feel okay, you can get the results on your phone. Uh-huh. Once you get the medicine, we'll just have you have a few bites of food. Make sure you can keep it down. And you can go home. Okay. Does that sound okay? Yeah, sure. We'll do that. Thank you. You got it.